សួស្តីអ្នកទាំងអស់គ្នាឆប់ឆប់អួតមិចអ្នកទាំងអស់គ្នាមួយសិនបាទ អើយចេះតែចង់គេរត់ទៅវិញអត់ទេអ្នកគ្នាអួតមួយទៀតសិនអួតពីរហ្មងទៅកុំឲ្យថាអួតតែមួយដដែលដដែលពេកឥឡូវនេះខ្ញុំមកធ្វើការ claim ជាមួយនឹង event ចេញថ្មីករណីធ្វើការ free ចេះជាមីអ្នកគ្នាលយអត់គេហៅចូលមកអូយឡើងស៊ីវិល័យឡានគេឡើងដូចមហាសេដ្ឋីនៅឌូបៃអ្នកគ្នាមានមាសនៅពីក្រោយអីណាណីទៀតហើយអ្នកគ្នាលយអត់លយអាស៊ូមែនតើណាមិនសួរលេងលេងណាបើថាលយអ្នកគ្នា comment ថាលយមកបើថាមិនលយអ្នកគ្នា comment ថាមិនលយមកចង់និយាយចង់ឥឡូវហ្នឹងគឺយើងមកធ្វើការ claim វាតែម្ដងមកអួតអ្នកគ្នាមួយសិន event ហើយ event ហើយ event ធ្វើដំណើរចូលក្នុង account ចែកមីអូយខប់ស្រីរីរីអីក៏លយម៉ែចង់ឲ្យចឹងណាអ្នកគ្នាតើចង់ដាក់ទៅតាម ID កែមអ្នកគ្នាchat ទៅ page ណាដាក់ទៅតាម ID កែមគឺចំណេញទាំងពេលវេលាចំណេញទាំងថវិកាលក្ខខណ្ឌអ្នកទាំងអស់គ្នាទៅការផ្ញើលុយមកឲ្យចែកជីមីមកបន្ទាប់មកតម្លាក់តែ ID កែមមកអ្នកទាំងអស់គ្នាទេ3នាទីក្រោយមកគឺពេជ្រលោតចូលក្នុង account ហ្គេមរបស់អ្នកទាំងអស់គ្នាតែម្ដងហើយសម្រាប់ VIP របស់យើងគឺ VIP ប្រចាំថ្ងៃអស់ត្រឹមតែ50សេន VIP ប្រចាំអាទិត្យគឺអស់ត្រឹមតែ2ដុល្លារកន្លះនិង VIP ប្រចាំខែរបស់យើងគឺអស់ត្រឹមតែ9ដុល្លារទេអ្នកទាំងអស់គ្នាបុក3កាត VIP ចំណាយត្រឹមតែ12ដុល្លារលុយខ្មែរស្មើ50000រៀលដាក់ភ្លាមបាន1300ពេជ្រភ្លាមភ្លាមមានសន្សំមួយថ្ងៃ95ពេជ្រចំនួន7ថ្ងៃបន្ទាប់មកសន្សំមួយថ្ងៃ50ពេជ្រចំនួន23ថ្ងៃទៀតលក្ខណៈតលុយ50000របស់អ្នកទាំងអស់គ្នានឹងទទួលបាន3000ពេជ្រក្នុងមួយខែតែម្ដងមួយលើចឹងហើយឆាមកចេះជីមីវឺតវឺតមកដើម្បីធ្វើការដាក់ពេជ្រចាប់យកស្នប់នេះស្នប់ឆ្កែស្នប់ lucky មិចចឹងណាអ្នកគ្នាបាទហ្នឹងហើយអ្នកទាំងអស់គ្នាវីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងដែរសង្ឃឹមអ្នកគ្នាចូលចិត្តវីដេអូចេះជីមីbye bye.